អាយុដំនីយុដំសនីគុនគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាបានសំណេះសំណាលនិងចែកវិញ្ញាបនបត្រសម្គាល់អចលនវត្ថុបានកម្មសិទ្ធិដីធ្លីជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលបានរស់នៅបំពេញគ្រប់លក្ខណៈរបស់គម្រោងសម្បត្តិនដីសង្គមកិច្ចស្ថិតក្នុងភូមិសំសានឃុំតាឡូស្រុកបាកានខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2019និងមានការចូលរួមពីលោកជេងឡៃអភិបាលរងខេត្តតំណាងអាយ៉ាដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកលៀមប៊ុនរឿនប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តពោធិ៍សាត់បានជម្រាបជូនថាការចេញវិញ្ញាបនបត្រសម្គាល់អចលនវត្ថុបានកម្មសិទ្ធិដីធ្លីជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារចំនួន61គ្រួសារស្មើនឹង114បានជាលើកទី1សម្រាប់ខេត្តពោធិ៍សាត់និងទូទាំងប្រទេសក្រោយពីទទួលបានការចាប់ឆ្នោតលើកទី1នាឆ្នាំ2011កន្លងមកនេះអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលបានដាក់ពាក្យតាមរយៈក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាសម្រាប់ខេត្តពោធិ៍សាត់មានចំនួន598គ្រួសារក្នុងឆ្នាំ2010 2012និង2013ក្នុងឆ្នាំ2011មន្ទីរបានទទួលការអនុវត្តគម្រោងចំនួន200គ្រួសារស្មើនឹង200ខ្នងផ្ទះក្នុងនោះផ្ទះសង់ពីឈើ140ខ្នងនិងសង់ពីឥដ្ឋ60ខ្នងនិងដីឡូកសិកម្ម200ឡូលោកបានលើកឡើងទៀតថាជាមួយនឹងគម្រោងនេះសម្បទានិកបានដាក់ពាក្យរួចនឹងចូលរួមចាប់ឆ្នោតមានតែ157គ្រួសារក្នុងនោះមានតែ61គ្រួសារប៉ុណ្ណោះបានមករស់នៅនិងបំពេញគ្រប់លក្ខណៈទៅតាមគោលការណ៍របស់សម្បទានសង្គមការិច្ចលោកបានដកដឹងដែរថាគម្រោងសម្បទានដីសង្គមការិច្ចជូនអតីតយុទ្ធជនកងកម្លាំងនិងគ្រួសារនៅភូមិសំសានមានផ្ទៃដីសរុប 9,756 ហិកតាស្មើនឹង120ក្បាលដីក្នុងនោះដីលំនៅឋាន57ក្បាលដីដីកសិកម្ម57ក្បាលដីនិងដីម្ចាស់មិនមកបំពេញទិន្នន័យ6ក្បាលដីមានប្រសាសន៍សំណេះសំណាលអាយដំនាយឧត្តមសេនីយ៍គុនគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាបានពំនាំការផ្ដាំផ្ញើពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាដោយបានថ្លែងថាការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនេះជាកម្មវិធីរបស់រាជរដ្ឋាភិបាលកម្ពុជាជាគោលនយោបាយកាត់បន្ថយភាពក្រីក្រដោះស្រាយស្ថានភាពការកាន់កាប់ដីធ្លីឲ្យមានសុវត្ថិភាពឈានទៅរកការគ្មានវិវាទជំរុញកំណើនសេដ្ឋកិច្ចតាមរយៈការគ្រប់គ្រងនិងប្រើប្រាស់ដីធ្លីជាពិសេសលើវិស័យកសិកម្មចាប់ពីពេលនេះតទៅអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលបានរស់នៅអចិន្ត្រៃយ៍សម្បត្តិដីសង្គមការិច្ចក្នុងភូមិសំសានទាំង61គ្រួសារទទួលបាននូវសុវត្ថិភាពនៃការកាន់កាប់គ្រប់គ្រងដីធ្លីរបស់ខ្លួនមិនមានការរំលោភបំពាននោះទៀតឡើយជាមួយគ្នានោះសូមអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារក្រោយពីទទួលបានបានកម្មសិទ្ធិនេះគប្បីប្រើប្រាស់ដីទាំងនោះឲ្យអស់លទ្ធភាពលើការងារបង្កបង្កើនផលចិញ្ចឹមសត្វសម្រាប់ដោះស្រាយជីវភាពគប់សំប្រាក់កូលរបរប្រចាំខែប្រសើរជាងការលក់ដីនាំឲ្យបាត់បង់ផលប្រយោជន៍នោះជារៀងរហូតតាមរយៈនេះអាយដំនាយឧត្តមសេនីយ៍បានផ្ដាំផ្ញើដល់អតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារបន្តការខិតខំថែរក្សាសុខភាពនិងត្រូវមានជំនឿជឿជាក់ទៅលើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដោយសមាគមអតីតយុទ្ធជនកម្ពុជាយើងដែលបាននិងកំពុងប្រើបងប្អូនយើងសប្ដាហ៍នេះមិនឲ្យខុសបំណងឡើយព្រោះថាអតីតកងកម្លាំងប្រដាប់អាវុធនេះហើយដែលបានលះបង់សាច់ស្រស់ឈាមស្រស់ក្នុងបុព្វហេតុជាតិនិងប្រជាជនមានសុខសន្តិភាពស្ថិរភាពនិងមានការអភិវឌ្ឍមកដល់សប្ដាហ៍នេះ។